បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានភេសជ្ជៈថ្មីមួយមុខហើយដោយដូចដែលអ្នកទាំងអស់គ្នាកំពុងតែឃើញគឺភេសជ្ជៈ Dragon បាទហើយភេសជ្ជៈនេះដែរគឺគេដាក់ថាភេសជ្ជៈបើកម្លាំង Dragon តែខ្ញុំអាន Dragon អញ្ចឹងណាបាទហើយអឺបន្ថយកម្រិតជាតិស្ករនិងមានមានសារធាតុយិនសិនដល់គុណដល់ទៅ10ឯនោះបាទគឺថាមិនថារសជាតិយ៉ាងម៉េចទេខ្ញុំទៅតែទិញលើកទី1ហើយក៏ធ្វើជាវីដេអូចែកម្លែកឲ្យបងប្អូនទាំងគ្នាមើលតែម្ដងទៅហើយភេសជ្ជៈនេះផងដែរគឺជាភេសជ្ជៈដែលផលិតនៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងគឺមានលេខបាកូដផលិតផលគឺ884ហើយខាងលើនេះក៏គេមានដាក់ដែរថាផលិតផលរបស់ប្រទេសកម្ពុជាយើងណាហ្នឹងហើយហើយយើងមើលទៅថាវាមានវីតាមីនអីខ្លះហ្នឹងហើយវាមានមកគិតថាវាមានច្រើនវីតាមីនបាទអញ្ចឹងយើងមើលត្រួសត្រាសទៅបាទយើងមិនអាចមើលលម្អិតបានទេបងប្អូនចង់មើលលម្អិតទេអាចទិញមកកំប៉ុងហើយបាទមើលតែម្ដងទៅហ្នឹងហើយបងប្អូនបាទបងប្អូនរកមើលកន្លែងវីតាមីននេះគេដាក់ថាវីតាមីន B ចម្រុះអញ្ចឹងមិនដឹងថាវីតាមីនអីខ្លះទេបាទគេដាក់ B ចម្រុះអញ្ចឹងហើយយើងក៏លេខមកមើលខាងលើនៃកំប៉ុងគឺគេមានដាក់រូបនិមិត្តសញ្ញាឲ្យយើងមើលបាទឥឡូវយើងមើលពីទី1នេះមកគេដាក់រូបសញ្ញានេះដូចយើងអាអាកង់ដែកដែលយើងលើកហាត់ប្រាណណាអញ្ចឹងមានន័យថាជំនួយកម្លាំងហើយនេះរូបខួរក្បាលរូបទី2គឺដាក់រូបខួរក្បាលអញ្ចឹងគឺមានន័យថាជំនួយខួរក្បាលបាទបាត់មួយដេកមួយអីចឹងណាហ្នឹងហើយអឺអានេះដាក់រូបចកោតឡានអញ្ចឹងមានន័យថាបង្កើនកម្លាំងជំនួយខួរក្បាលអឺធ្វើឲ្យយើងនឹងបើមិនកាត់បន្ថយការងុយដេកបាទជំនួយដល់ការបើកបរអញ្ចឹងទៅបាទហើយនេះរូបអីគេរូបសាកថ្មមានន័យថាម៉េចទៅបាទរូបសាកថ្មចេះគឺមានន័យថាកាលណាយើងហត់ហេវអីទៅយើងអឺដាក់ភេសជ្ជៈនេះមកកំប៉ុងមកធ្វើឲ្យយើងមានកម្លាំងឡើងព្រឹសតែម្ដងហ្នឹងហើយប្រៀបដូចជាយើងសាកថ្មទូរស័ព្ទអញ្ចឹងណាពេលយើងសាកថ្មទូរស័ព្ទពេលអស់សាកទៅវាឡើងធម្មពលហើយអញ្ចឹងគេដាក់រូបនិមិត្តសញ្ញាសាកថ្មនេះគឺវាមានន័យអញ្ចឹងបាទអានេះខ្ញុំយល់ឃើញអញ្ចឹងបងប្អូនយល់ឃើញមិនប្រាប់ខ្ញុំផងបាទហើយកំប៉ុងគេ design មកគឺថាវាស្អាតបាទពណ៌មាសទៀតស្អាតឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងទៅគោះអ៊ុតទាំងអស់គ្នាតើវាត្រូវឬអត់ចឹងណាហ្នឹងហើយតោះ1 3អូយយអាយ៉ាចាញ់ហើយបងប្អូនអើយបាទចាញ់ហើយឃើញលេខខាងលើស្កេះស្កាយមិនដឹងថាប្រមាណទេអញ្ចឹងបងប្អូនចាំអ៊ុតដល់គ្នាណាបាទចាំអ៊ុតដល់គ្នាមុនណាបាទមកហើយចុះអីគេវិញគេដាក់ពងគាត់មកអញអរគុណហ្នឹង អីគេនេះអូ thank you អាអាមិនទេពេលចាក់ផ្សេងផ្សេងតែខ្ញុំកោះមកឃើញអាលេខ1 2 3នៅខាងលើនេះណាដល់ត្រូវវ័នហើយទៅពេលអានេះមិនដាក់អរគុណហ៎ពេលបើកម្លាំងបន្តទៀតបន្តទៀតស្អីវាខុសបាត់ហើយខុសហើយពួកហ្នឹងនេះបើខុសហើយអរគុណច្រើន។